អាមេរិកនឹងមិនបញ្ជូនរ៉ុកកែតបាញ់ឆ្ងាយតែត្រៀមបញ្ជូនប្រព័ន្ធរ៉ុកកែតបាញ់បានច្រើនគ្រាប់ឲ្យអ៊ុយក្រែនវិញនៅពេលអ្នកសារព័ត៌មានសាស៊ូអំពីការផ្ដល់អាវុធដ៏មានសក្តានុពលនៅខាងក្រៅសេតវិមានលោកបៃដិនបានឆ្លើយតបថារដ្ឋបាលរបស់លោកនឹងមិនបញ្ជូនប្រព័ន្ធរ៉ុកកែតដែលអាចវាយប្រហារចូលទៅក្នុងប្រទេសរុស្ស៊ីទៅឲ្យអ៊ុយក្រែននោះទេ រូបភាពអ្នកឯកទេសផ្ទះត្រជាកម្មមានទទួលមកការសាងសង់ផ្ទះត្រជាកម្មគ្រប់ប្រភេទដោយជាងដែលមានបទពិសោធន៍ជាង14ឆ្នាំនៅក្នុងប្រទេសថៃការសាងសង់ស្របទៅតាមបច្ចេកទេសសំណង់និងបច្ឆេកទេសផ្ទះត្រជាកម្មលេខទំនង 096-506-1078-6554 និង 085-822-202 ផ្ទះត្រជាកម្មដែលមានគុណភាពល្អស្របតាមបច្ចេកទេសសំណង់ នឹងបច្ចេកទេសផ្ទះត្រជាកម្មគឺជាទូ ATM របស់អ្នក ប៉ុន្តែមុននេះកាសែត Washington Post បានរាយការណ៍ថារដ្ឋបាលអាមេរិកកំពុងត្រៀមរៀបចំផ្តល់ប្រព័ន្ធរ៉ុកកែតបាញ់បានច្រើនគ្រាប់ ដែលនឹងអនុញ្ញាតឲ្យអ៊ុយក្រែនបាញ់គ្រាប់រ៉ុកកែតលើសអ្វីដែលពួកគេអាចធ្វើបាននាពេលបច្ចុប្បន្ន ប្រព័ន្ធរ៉ុកកែតបាញ់បានច្រើនគ្រាប់ជាសំណាលធំរបស់មន្ត្រីអ៊ុយក្រែនព្រោះពួកគេត្រូវការអាវុធប្រភេទនេះដើម្បីបញ្ឈប់ការលុកលុយរបស់កងកម្លាំងរុស្ស៊ីនៅភាគខាងកើតដែលបានកាន់កាប់ទីក្រុងលីម៉ានកាលពីសប្តាហ៍មុន ទោះជាយ៉ាងណាក៏ដោយសេតវិមានមានការព្រួយបារម្ភថាការផ្ដល់MLOS ដល់អ៊ុយក្រែនអាចបង្កហានិភ័យធ្វើឲ្យស្ថានភាពកាន់តែធ្ងន់ធ្ងរព្រោះតែអ៊ុយក្រែនមានសមត្ថភាពបាញ់គ្រាប់រ៉ុកកែតចូលទៅក្នុងទឹកដីរុស្ស៊ីបានដែលនឹងនាំឲ្យចំនួនកាន់តែរីកធំរុស្ស៊ីជំទាស់យ៉ាងខ្លាំងចំពោះចំណាត់ការរបស់លោកខាងលិចក្នុងការផ្ដល់អាវុធដល់អ៊ុយក្រែន ប្រធានាធិបតីរុស្ស៊ីលោកវ្លាទីមៀពូទីនបាននិយាយទៅកាន់មេដឹកនាំបារាំងនិងអាល្លឺម៉ង់កាលពីចុងសប្តាហ៍ហើយបានព្រមានប្រឆាំងនឹងការបន្តបញ្ជូនអាវុធទៅឲ្យអ៊ុយក្រែនទន្ទឹមនោះឯកអគ្គរដ្ឋទូតរុស្ស៊ីប្រចាំនៅសហរដ្ឋអាមេរិកបានគូបញ្ជាក់ថារាល់ទង្វើរបស់អាមេរិកក្នុងការបញ្ជូនប្រព័ន្ធរ៉ុកកែតរយៈចម្ងាយឆ្ងាយទៅឲ្យអ៊ុយក្រែននឹងក្លាយជារឿងមិនអាចទទួលយកបានហើយទាមទារឲ្យទីក្រុងវ